ជាទស្សនវិជ្ជជនជាទីមេត្រីប្រធានថ្នាក់នីកាយពិភពលោកថ្មីប្រចាំនៅកម្ពុជាបានលើកឡើងថាការច ავ ាសាំងបង្ការជំងឺកូវីដ -19 បានយ៉ាងឆាប់រហ័សនៅក្នុងប្រទេសកម្ពុជាអាចនឹងធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងបន្តដំណើរការឡើងវិញជាធម្មតានៅក្នុងពេលឆាប់ៗនេះ។ ការលើកឡើងរបស់ប្រធានធានីការពិភពលោកនៅពេលនេះបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងារជាមួយនឹងបណ្ឌិតសភាចាអូនពាន់មณีរតน์អឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមរយៈប្រព័ន្ធវីដេអូនៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2021 អគ្គបណ្ឌិតសភាចាអូនពនមនីរតអបនិយរតមន្ត្រីរតមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហរញ្ញវត្ថុបានទទួលជួបសម្ដែងការកុសមនិងពិភាក្សាកងាជាមួយលោកស្រីម៉ារីយ៉ាមសាលីមប្រធានគ្រប់គ្រងថ្មីរបស់ការិយាល័យធនីកាពិភពលោកប្រចាំកម្ពុជាតាមរយៈប្រព័ន្ធវីដេអូខនហ្វរិនស៍នាពេលថ្មីថ្មីនេះអគ្គបណ្ឌិតសភាចាអបនិយរតមន្ត្រីអូនពនមនីរតបានសម្ដែងនៅសិក្ដីសមណោះរីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់លោកស្រីដែលទទួលបានត任តាំងចាប្រធាន គ្រប់ក្រងថ្មីរបស់ការិយាល័យធនីកិពិភពលោកប្រចាំកម្ពុជាជាមួយគ្នានេះអគ្គបណ្ឌិតសភាចារ្យអបអនីរតមន្ត្រីក៏បានរំលឹកឡើងពីកិច្ចសហប្រតិបត្តិការដ៏ល្អក្នុងរឿងមមរាវិងរដ្ឋអភិបាលកម្ពុជានិងធនីកិពិភពលោកក្នុងរយៈពេលជាង2ទសវត្សរ៍កន្លងមកដែលស្ដែងចិញ្ច្បាស់តាមរយៈការចូលរួមយ៉ាងសកម្មជាមួយរដ្ឋអភិបាលកម្ពុជាក្នុងកាលៈទេសៈដ៏លំបាកលើកិច្ចការប្រយុទ្ធនឹងក្រុបក្រងការរីរដាលនៃជំងឺកូវីដ -19 ចាប់តាំងពីមានការរីត្បាតនៅកម្ពុជា នេះតាមឆ្នាំ2020ស្ថានភាពនៃការឆ្លងមន្តានមានភាពស្រាក់ស្រានៅឡើយកម្ពុជាក៏កំពុងប្រឈមនឹងមេរោគបំផ្លែងថ្មី Delta ដែលកិនមកដល់បច្ចុប្បន្នមានការរេចរេដាដល់រាជធានីខេត្តចំនួន20ក្នុងក៏បំណងគ្រប់គ្រងការរេចរេដានេះរេចររថាពិបាកបានដាក់ចេញនូវយុទ្ធសាស្ត្រក ን លឹះចំនួន4រំមៀនទី1យុទ្ធនាការនៃការចាក់វ៉ាក់សាំងក្នុងក្របខ័ណ្ឌប្រទេសទី2ការអនុញ្ញាតឲ្យប្រើប្រាស់នៅតែរหัสដើម្បីស្វែងរកអ្នកជំងឺ Covid-19 ទី3កិច្ចខិតខំប្រឹងប្រែងក្នុងការដាក់ឲ្យនៅ ដោយឡែកនិងកັບជាបានឹងទីបួនកិច្ចគិតខំប្រឹងប្រែងទប់ទល់ការចម្លងដោយអនុវត្តនូវវិធីនានាការសុខាភិបាលយ៉ាងតឹងរឹងជាមួយគ្នានេះអគ្គបណ្ឌិតសភាឧបនាយករដ្ឋមន្ត្រីក៏បានជំរាបជូនអំពីផែនការយុទ្ធសាស្ត្រនៃការស្តារសង្គមសេដ្ឋកិច្ចឡើងវិញបន្ទាប់ពី COVID-19 តាមរយៈអភិក្រមចំនួន3រមៀនទីមួយការស្តារផ្តោតទៅលើវិស័យសុខាភិបាលការផ្តល់ហិរញ្ញបាទីនដល់វិស័យឯកជន គោនយោបាយសារពើពន្ធវិស័យកសិកម្មវិស័យទេសចរណ៍និងវិស័យកម្ទេចទីទីការកែតម្រង់សម្ដៅលើការកសាងមូលដ្ឋានគ្រឹះរឹងមាំសម្រាប់គํานឿនពិបត្តិកម្មនិងភាពប្រកួតប្រជែងនិងទីបីភាពធន់ផ្ដោតទៅលើវិស័យឌីជីថលការអភិវឌ្ឍវិស័យសហគ្រាសធុនតូចនិងមធ្យមការអភិវឌ្ឍជំនាញការស្ដារសេដ្ឋកិច្ចឡើងវិញលក្ខណៈបៃតងនិងការពង្រឹងប្រព័ន្ធគាំពីសង្គម លោកស្រីមារីយ៉ាំសលីមក៏បានសំដែងសេចក្តីសមរម្យរីករាយដែលបានមកបំពេញភារកិច្ចនៅកម្ពុជាសារជាថ្មីម្ដងទៀតនិងបានសំដែងនៅការកោសសរសើរចំពោះ សេដ្ឋកិច្ចខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាដែលសម្ដែងបាននូវសមត្ថភាពផ្លែផ្កាជាច្រើនពិសេសការដាក់ចេញនូវគោលនយោបាយដំុតស្រួចសម្ដៅប្រយុទ្ធការពីសុខភាពអាយុជីវិតរបស់ប្រជាជនរក្សាលំនឹងសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនលោកស្រីក៏អបអរសាទរចំពោះភាពជោគជ័យរបស់រដ្ឋាភិបាលក្នុងការចាក់វ៉ាក់សាំងជូនប្រជាជនតាមគោដៅក្នុងល្បឿនលឿននិងអាចធ្វើឲ្យកម្ពុជាចាប់ផ្ដើមបើកសកម្មភាពសេដ្ឋកិច្ចឡើងវិញក្នុងពេលដ៏ឆាប់ខាងមុខបន្ថែមពីនេះលោកស្រីក៏វិ ដំណ ্লাই ខ្ពស់ចំពោះចំណាត់ការដ៏រហ័សនឹងតាន់ពេលវេលារបស់រដ្ឋាភិបាលក្នុងការដាក់ចេញនៅយុទ្ធនាការចាក់វ៉ាក់សាំងសម្រាប់កុមារពីអាយុ12ឆ្នាំដល់ក្រុម18ឆ្នាំនឹងការចាក់វ៉ាក់សាំងដ៏ជំរុញដែរនឹងធ្វើឲ្យកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលបានចាក់វ៉ាក់សាំងជូនប្រជាជនបានច្រើនភ្ជាប់ជាមួយនេះដោយបានលើកឡើងក្នុងចំណុចពិភាក្សាជាមួយលោកស្រីអនុប្រធានធនីកាពិភពលោកនីពេកកន្លងមកលោកស្រីមារីយ៉ាំសាលីមបង្ហាញចំហគមត្ររដ្ឋាភិបាលកម្ពុជាពិសេស ក្នុងការបដិលជាធៀបចូលបន្ថែមលープផែនការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិ COVID-19 ឆ្នាំ2021ដល់2023នឹងកែសម្រួលឯកសារក្របខណ្ឌនៃភៀបជាដៃគូរដ្ឋរដ្ឋាភិបាលជាមួយធនគារពិភពលោកឲ្យឆ្លើយតបទៅនឹងបរិយាកាសបច្ចុប្បន្ននិងស្របតាមផែនការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិ COVID-19 ឆ្នាំ2021ដល់2023របស់រដ្ឋាភិបាលកម្ពុជាឯកបណ្ឌិតសភាចាអបនយរដ្ឋមន្ត្រីកបានថ្លែងអំណរគុណយ៉ាង ជ្រៅចំពោះកិច្ចសហការដ៏ល្អនឹងស្វាកុំចំពោះការចូលរួមចំណាយរបបធនិកីពិភពលោកនឹងជាជាក់យ៉ាងមុតមមថាបេសកកម្មកាងាររបស់លោកស្រីនឹងរួមចំណាយដល់ការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងរដ្ឋរដ្ឋថាភិបាកម្ពុជាជាមួយធនិកីពិភពលោកឲ្យកាន់តែរឹងមាំបន្ថែមទៀតកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ